ហើយពេលដែលសម្លេះនេះគឺគប្បីអ្នកដែលសម្លេះធម្មតាយើងដឹងហើយលក្ខណៈនៃការសម្លេះគឺត្រូវបំបែសัตว์នេះសំដៅទៅគិបលិតណាដើម្បីសម្លេះហើយទី6គឺនឹងរបៀបរបបនៃការសម្លេះបើសិនពេលវេលាខ្លះខ្ញុំសូមរំលឹកបន្តិចជុំវិញបញ្ហារបៀបរបបនៃការសម្លេះដើម្បីឲ្យកុំឲ្យអស់វេលាបន្លាយទី1របៀបរបបនៃការសម្លេះយើងដឹងហើយថាសัตว์កូរ៉បានេះគឺមុនសម្លេះសុណាត់ឲ្យយើងនឹងឲ្យទឹកវាផឹកសัตว์នោះណាឲ្យទឹកវាផឹកដើម្បីអីឧឡម៉ាខ្លះបកស្រាយថាដើម្បីឲ្យងាយក្នុងការធ្លះស្បែករបស់វាប៉ុន្តែឲ្យទឹកវាផឹកនេះគឺដើម្បីឲ្យវាចូលទាំងអស់នឹងឯងព្រោះសัตว์ធម្មតាពេលដែលវាផឹកវាភ័យវាស្រែកវាអីវាដូរទីកន្លែងគឺវាភ័យយ៉ាងទីទីឲ្យយើងឲ្យទឹកវាផឹកឬក៏ស្រោចទឹកទៅលើខ្លួនវាទៅបើមិននេះវាអត់សូវផ្អើលទេទី2របៀបរបបនៃការសម្លេះគឺត្រូវតែរៀបចំកន្លែងសម្លេះហ្នឹងឲ្យគេហៅថាឲ្យមានលក្ខណៈមួយគឺថាចិត្តទៅហើយកបិតដែលយើងយកមកសម្លេះនេះគឺទៀមទាឲ្យទុកសម្រាប់តែសម្លេះសัตว์មានន័យថាធ្វើវាឲ្យសម្លៀងវាឲ្យមុតហើយទុកតែសម្លេះកូរ៉បានហ្នឹងអានេះជាការមួយល្អអញ្ចឹងបានយើងឃើញថាបងប្អូនយើងនៅក្រៅប្រទេសមួយចំនួនក៏យកកបិតមកដល់ខ្លួនឯងមកសម្លេះកូរ៉បានគាត់ណាគឺទុកក៏ទុកតែសម្រាប់សម្លេះកូរ៉បានទេអានេះជាការមួយប្រសើរបំផុតទី3គឺមុននឹងសម្លេះឬក៏សម្លេះសัตว์នីមួយៗនេះយើងកុំអោសកត្រាក់កត្រង់គ្នាគឺយើងត្រូវចងជើងចងដៃយ៉ាងម៉េចឲ្យសមរម្យរហូតដល់ឧលម៉ាមួយចំនួនថាកូរ៉បានដែលត្រូវសម្លេះអត់ត្រូវចងទេប៉ុន្តែបើសិនជាអត់ចងនឹងទៅអរួយឯងពួកគោកាចគោសុកខ្មៅយើងមិនស្រួលទេអត់បានទេត្រូវតែចងក៏ប៉ុន្តែចង់និយាយថាយើងចងវាឲ្យលក្ខណៈមួយទៅថាមានមនុស្សចេតនាទៅណាប៉ុន្តែមនុស្សចេតនានេះគឺយើងចងប៉ុន្តែយើងកុំអោសមានតែចងហើយអ្នកខ្លះអោសពីមួយកន្លែងទៅមួយកន្លែងរហូតដល់រលត់ស្បែកមើលទៅយើងដូចជាអាសាបខ្លះណាមុននឹងការសម្លេះអញ្ចឹងអ៊ីស្លាមត្រូវហាមពិតមែនតែវាជាចំណីរបស់មនុស្សប៉ុន្តែអល់ឡោះជាម្ចាស់ឲ្យយើងរក្សាការភាពនៃការមានមនុស្សចេតនាទៅលើសត្វផងដែរដូចគ្នាដែរគឺមុននឹងសម្លេះសត្វមួយគឺយើងមិនត្រូវសកួតកបិតឬក៏សម្លៀងកបិតឲ្យលឺរហូតដល់សត្វនឹងទេព្រោះធម្មតាអល់ឡោះឲ្យអាកលរបស់វានឹងខ្លាចដែរតែគ្រាន់តែយើងអោសវាចូលទៅកន្លែងសម្លេះហើយវាធ្លាប់ធំក្លិនវានេះណាគឺសត្វផ្អើលបាត់ទៅហើយមានន័យថាវាដឹងអល់ឡោះឲ្យអាកលវាដែរអញ្ចឹងទៅកន្លែងហ្នឹងយើងត្រូវបើថាសម្លៀងកបិតសម្លៀងអីធ្វើឲ្យឆ្ងាយកុំឲ្យវាលឺដើម្បីជៀសវាងកុំឲ្យវាភ័យហើយការសម្លេះហើយការអោសកបិតសម្លេះអីហ្នឹងគឺត្រូវឲ្យរហ័សដើម្បីផ្ដាច់សរសៃឈាមសរសៃចំណីអាហារហើយនឹងបំពង់ខ្យល់នេះឲ្យរហ័សបំផុតព្រោះបើមិនដូច្នោះទេគឺវាអាចឈឺធម្មតាណាប៊ីឲ្យធ្វើឲ្យរហ័សនេះដើម្បីអីដើម្បីឲ្យការឈឺនេះវាឆាប់ហើយដល់ពេលដែលបញ្ចប់ជីវិតរបស់វាដោយរហ័សរហូតបំផុតឯងអញ្ចឹងចុងក្រោយនេះលិនសុំលើកបញ្ចប់ដោយសារពេលវេលារបស់លិនវែងបន្តិចហើយអញ្ចឹងនៅពេលដែលយើងសម្លេះកូរ៉បានេះធម្មតាយើងលក្ខណៈនៃការសម្លេះនេះគឺអ្នកនឹងត្រូវសូត្រអមយើងសូត្រណាដូចជាណាប៊ីយើងមូហាម៉ាត់សាឡាមលោកពេលដែលលោកសម្លេះលោកសូត្រថាبسم الله اللهم تقبل من محمد وآل محمد ومن أمة محمد ពេលលោកសូត្របើសិនគូរ៉បានផ្ទាល់របស់គាត់អញ្ចឹងឧលម៉ាបានរីវាយថាពេលខ្លះនប៊ីសូត្រថា بسم الله والله أكبر هذا عني وعمن لم يضحي من أمتي នប៊ីក៏តបសូត្រដូចនេះដែរហើយរីវាយខ្លះទៀតនប៊ីសូត្រថា بسم الله والله أكبر اللهم إن هذا منك ولك ហើយមានការលើកឡើងរបស់ឧលម៉ាថាបើសិនយើងសម្លេះមិនមែនជារបស់យើងទេយើងសូត្រថា بسم الله والله أكبر اللهم إن هذا منك ولك
អល់ឡោះហ៊ុមម៉ាតាកបលមីនីឬក៏មីនអះលីចឹងទៅចឹងអានេះគឺជារបៀបសូត្រនៃការសូត្រនឹងការសូត្រនឹងការសម្លេះកូរបានចឹងទាំងអស់នេះគឺជាសេចក្តីសង្ខេបដែលលន់សូមចូលរួមជុំវិញបញ្ហាលក្ខខណ្ឌសត្វដែលយើងត្រូវជ្រើសរើសយកមកធ្វើកូរបានក៏ដូចជាលក្ខខណ្ឌសម្រាប់អ្នកដែលសម្លេះកូរបានក៏ដូចជារបៀបរបបនៃការសម្លេះកូរបាន هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته